ៀលខ្លាំងខំហាមខ្លួនឯងដែរពៀលខ្លាំងដឹងថាខែច្រើនគឺខុសតែពៀលខ្លាំងមានគិនទេមុននឹងដាក់កំហុងអ្វីធ្វើនោះដោយសារស្នេហានិងសៃក្រនតែជាញាំងនាំឲ្យយើងបានស្គាល់គ្នាតែស្គាល់គ្នាយូរឬចាំលើទុំវើហៀមិនចេញយងចិនទុំដាក់មិនខុសអីពីអោបលឿងបើចិនសឿងប្រឹងបនតោអ្នកដែលឈឺច្រើនគឺខុសតែពេលខ្លាំងមានគិនទេមុននឹងដាក់កំហុងអ្វីធ្វើនោះដោយសារស្នេហានិងសៃក្រនតែជាញាំងនាំឲ្យយើងបានស្គាល់គ្នាតែស្គាល់គ្នាយូរឬចាំលើទុំវើហៀមិនខុសអីពីអោបលឿងបើចិនសឿងប្រឹងបនតោអ្នកដែលឈឺគឺយើងហើយស្រឡាញ់ពេកដូចបងផ្លាញ់ខ្លួនឯងហួងហែងពេកច្បាំងជាបែកយូរឡើយស្រឡាញ់ពេកជាខំបងបានបងគេថ្ងៃណាមួយចំហើយដូចបងផ្លាញ់ខ្លួនអើយស្រឡាញ់ពេកដូចបងផ្លាញ់ខ្លួនអើយហួងហែងពេកច្បាំងជាបែកយូរឡើយស្រឡាញ់ពេកជាខំហុងបានបងគេThank you.
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច